ក្រាបដ៏មានប្រសិទ្ធភាពបំផុតសម្រាប់ជួយឲ្យដៃជើងដងខ្លួនសស្អាតលឿននិងផ្ដល់សំណើមដល់ស្បែកក្នុងរដូវរងានេះប្រសិនបើបងប្អូនមានស្បែកស្ងួតនិងខ្មៅស្រអាប់វីដេអូនេះគឺសម្រាប់បងប្អូនអ្វីដែលបងប្អូនត្រូវការមានដូចជាកាមួនវ៉ាសេលីនទឹកខ្មេះលែលាបខ្លួនឲ្យសនិងកាហ្វេខ្មៅសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាបធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមខាត់ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមទឹកចោលរយៈពេល20នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះយ៉ាងហោចណាស់អាចបាន3ដងក្នុងមួយសប្តាហ៍ស្បែករបស់បងប្អូននឹងមើលទៅសភ្លឺថ្លាទន់មករលុងជាងមុនបំបត្តិស្នាមជ្រីជ្រួញនិងបំបត្តិស្នាមឲ្យខ្មៅប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំធានាថាឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង